សប្បាយចិត្តដែលបានកូនបានរៀនពូកែ ខ្ញុំនាមជាម្ដាយមានអារម្មណ៍រំភើបហើយមានមោទនភាពដល់កូនដែលកូនប្រឹងប្រែងហើយបានសម្រាប់ឋាននេះជាកិត្តិយសដល់ខ្លួនឯងហើយនិងកិត្តិយសដល់ម៉ាក់ប៉ា មានកូនបកកែចឹងត្រេកអរណាសប្បាយចិត្តអ្វីដែលកូនខំរៀនសូត្របានបកកែគឺម៉ាក់ប៉ាសប្បាយចិត្តណាស់ ហើយក៏ថ្លែងអំណរគុណដល់សាលាដែលខ្ញុំជ្រើសរើសសាលាហ្នឹងអត់ខុសទេចាតែបានបង្រៀនហើយនឹងផ្ដល់ឲ្យកូនខ្ញុំហ្នឹងខ្ញុំមានមោទនភាពខ្លាំងណាស់ ថ្ងៃនេះខ្ញុំបាទចូលរួមចិត្តរបស់ខ្ញុំសប្បាយរីករាយដែលឃើញលទ្ធផលពួកគាត់ខំ ចា ហើយក៏អរគុណទៅខាងសាលាព្រោះសាលាគាត់ខំណាស់ដែលដើរបៃតាក៏ខំខ្លួនគាត់ខំពិសេសគឺខ្លួនគាត់បាត់ដល់គោលដៅអញ្ចឹងយើងខំទាំងអស់គ្នាហើយក៏អរគុណគ្រប់បែបយ៉ាងគ្រប់ទាំងលោកគ្រូអ្នកគ្រូឬក៏ថ្នាក់ដឹកនាំទាំងអស់នៅក្នុងសាកលវិទ្យាល័យនេះ ជំហានទី1ឲ្យកូនរៀនបានល្អហើយអនាគតគឺគាត់យកចំណេះដឹងដែលខាងសាលាបណ្ដុះបណ្ដាលហ្នឹងឲ្យគាត់ទៅប្រកបមុខរបរអាជីវកម្មដែលល្អប្រសើរដើម្បីជួយខ្លួនឯងក៏ដូចជាជួយសង្គមគ្រួសារហើយក៏អរគុណដល់សាលាដែលបានជួយបណ្ដុះបណ្ដាលកូនខ្ញុំឲ្យគាត់ដូចថារៀនបកកែហើយក្លាយជាសិស្សល្អនៅក្នុងសាលារបស់លោកគ្រូចា៎ ការអប់រំថ្នាក់ឧត្តមសិក្សាបានផ្ដល់ឱកាសជាច្រើនសម្រាប់សិស្សានុសិស្សក្នុងការទទួលបានជំនាញនិងចំណេះដឹងដើម្បីមានសមត្ថភាពនៅក្នុងទីផ្សារប្រកួតប្រជែងវិទ្យាស្ថាន LSI Business School ផ្ដោតលើគុណភាពផ្ដល់ជូននិស្សិតនូវកម្មវិធីសិក្សាស្តង់ដារអន្តរជាតិនិងបណ្ដុះបណ្ដាលនិស្សិតឲ្យមានជំនាញគ្រប់គ្រងសហគ្រាសខ្នាតតូចនិងមធ្យមពូកែភាសាអង់គ្លេសនិងមានចរិតលក្ខណៈល្អដើម្បីក្លាយជាអនាគតអ្នកដឹកនាំធុរកិច្ចវ័យក្មេងមានទាំងសមត្ថភាពនិងគុណធម៌សូមអញ្ជើញអាណាព្យាបាលនិងសិស្សានុសិស្សស្វែងយល់អំពីកម្មវិធីសិក្សាបន្ថែមតាមរយៈ link ឬ scan QR code. LSI Business School, where leaders learn.